លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកជោគជ័យតារិស័យសម្រាប់ថ្ងៃច័ន្ទ15កើតខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី26ខែមេសាឆ្នាំ2021ដែលមានដូចតទៅឆ្នាំឆ្លូវធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះអស់លោកអ្នកនឹងមានអារម្មណ៍តានតឹងធុញថប់តបប្រមល់ដោយសារបញ្ហាផ្ទាល់ខ្លួនជាច្រើនដូច្នេះប្រសិនបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការនឹងអាចត្រូវចវាយនីស្តីបន្ទោសដោយសារតែគ្មានប្រសិទ្ធភាពការងារសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពប្រកាំរកោមិនចាស់សម្រងអាចឈានទៅដល់ការបែកបាក់ទៀតផងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះធ្លាក់ចុះបើជាអ្នកធ្វើការបុគ្គលិកមន្ត្រីរាជការអាចនឹងមិនមាននរណាចាប់អារម្មណ៍ជាមួយមតិយោបល់របស់អ្នករហូតកើតជាការអាក់អន់ចិត្តធុញថប់តបប្រមល់នឹងការងារបើជាអ្នករកស៊ីចំនួនជួញដូរតូចធំក៏នឹងត្រូវអង្គុយហាមាត់ស្ងាត់ព្រោះតែរឿងអតិថិជនមិនបានដោយឡែកសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានភាពរកម្មរកោអ្វីឡើយឆ្នាំខាលធាតុឈើពងយក្សស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីល្អបង្គួរលោកអ្នកនឹងអាចសម្រេចការងារបានរលូននិងល្អគ្រប់យ៉ាងប៉ុន្តែក៏មានអំណួតជ្រុលខ្លាចនាំទុកដាក់ខ្លួនថ្ងៃនេះលោកអ្នកអាចនឹងមានទំនោរចាយវាយច្រើនតែត្រូវគិតឲ្យច្បាស់មុនចំណាយខ្លាចក្រែងទឹកភ្នែកជុតក្បាលចង្កងបើជារឿងគ្រួសារនិងស្នេហារមែងតែមានភាពប៉ែមល្ហែមដូចទឹកអប់បំពង់ខ្ចីឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីធ្លាក់ចោលលោកអ្នកនឹងជួបតែរឿងមិនសប្បាយចិត្តច្រើនហើយសម្បីតែអ្នកចិត្តខ្លួនអ្នកក៏គេមិនសប្បាយចិត្តជាមួយអ្នកដែរត្រូវប្រយ័ត្នពាក្យសម្ដីនៅស្ងៀមមិនស្ដីប្រសាជាងរកការសម្រេចសហការរកស៊ីជួញដូរជាមួយនរណាម្នាក់ត្រូវគិតមុនគូប្រយ័ត្នបងទ្រពហើយសម្បីតែចុះកិច្ចសន្យាជាក្រដាសស្នាមណាមួយក៏ត្រូវពិនិត្យឲ្យច្បាស់ដែរជីវៀងដៃខាតទិញអចលនទ្រព្យសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពប្រកាំរកោមិនចាស់សម្រងគ្នាហើយអាចបង្កជាចំនួនទៀតផងឆ្នាំរោងធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានឱកាសបង្កើតមុខរបរថ្មីមួយហើយមុខរបរនោះនឹងនាំអ្នកទៅរកភាពរុងរឿងនាពេលអនាគតអ្នកជំនាញខ្លួននឹងរីករាយដែលសារអ្នកហើយអ្នកចាត់ទុកថាជាមនុស្សអស្ចារ្យសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពលោកលឿនផ្អែមល្ហែមបំផុតឆ្នាំអសាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអសាញ់ថ្ងៃនេះធ្លាក់ចុះថ្ងៃនេះហាមដាច់ខាតមានរឿងតិចតួចនាំគេប្តឹងប្តល់ប្រយ័ត្នអ្នកចាញ់ក្តីគឺជាអ្នកត្រូវចេះដោះស្រាយដោយសន្តិវិធីធ្វើអារម្មណ៍ឲ្យល្អជាមួយអ្នកដទៃត្រូវចាំថាថ្ងៃនេះជាថ្ងៃសីរបស់អ្នកធ្វើអ្វីក៏មិនក៏ប្រសើរមានកំហុសមិនស្រាក់ស្រានប្រយ័ត្នប្រយែងមុននឹងសម្រេចចិត្តធ្វើអ្វីមួយចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពក្តៅក្រហាយប្រសិនបើមិនចេះយោគយល់និងអធ្យាស្រ័យឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះរាសីល្អបង្គួរលោកអ្នកអាចនឹងមានការស្នើឲ្យជួយពីសំណាក់មនុស្សដទៃហើយមនុស្សទាំងនោះហើយជាអ្នកជួយលើករាសីអ្នកឲ្យឡើងបានមួយកម្រិតប្រសិនបើជួយជាលុយកាក់ត្រូវប្រកាសថាអ្នកនោះជាមនុស្សចិត្តស្និទ្ធជាមួយយើងប្រយ័ត្នលៀបខ្លាចជាគ្រូចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមល្ហែមឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមែរាសីល្អបង្គួរទោះជាថ្ងៃនេះលោកអ្នកនឹងមានរឿងលំបាកតិចតួចនៅក្នុងកិច្ចការងារប្រចាំថ្ងៃក៏ពិតមែនតែត្រូវចាំថាត្រូវតែដោះស្រាយដោយខ្លួនឯងផ្ទាល់ដាច់ខាត់កំពឹងអ្នកដទៃនោះភាពលំបាកទាំងប៉ុន្មាននឹងរសាយបើសិនជារឿងគ្រួសារនិងស្នេហាមានភាពចុះសម្រងគ្នាលោកលឿនដូចសាប់មួយដងតែសម្រាប់អ្នកមិនតន់ដល់គូស្រករនិងរកឃើញគូពីអតីតជាតិនៅថ្ងៃនេះដូច្នេះត្រូវសម្លឹងមើលថាតើបច្ចុប្បន្ននរណាកំពុងមានចិត្តទៅលើយើងឆ្នាំវើកធាតុដែកពងជាប្រុសលោកអ្នកដែលកើតឆ្នាំវើករាសីមិនសមលោកអ្នកនឹងមានរឿងដល់គូឲ្យជឿក្បាលច្រើនដូចជារឿងគ្រួសារការងារតែសង្គមឆាវឆាវតាមអារម្មណ៍ព្រោះរឿងទាំងនោះនឹងអាចដោះស្រាយបានយ៉ាងងាយទៅតាមរបៀបរបស់អ្នកចំពោះរឿងគ្រួសារនិងស្នេហាមិនមានភាពរកម្មរកោសណាមួយឡើយ
ឆ្នាំចរធាតុដីពងចក្រីលោកអ្នកដែលកើតឆ្នាំចរថ្ងៃនេះរិស័យខ្ពស់ត្រដែតកុំស្ទាក់ស្ទើរប្រសិនបើមានគម្រោងធ្វើអ្វីមួយដែលគិតថានឹងមានប្រយោជន៍សម្រាប់អ្នកព្រោះអ្វីទាំងនោះនឹងធ្វើឲ្យអ្នកទទួលបានលទ្ធផលលុបពីការរំពឹងទុកសម្រាប់គ្រួសារនិងស្នេហាមានភាពលោកលឿនប៉ែមល្ហែមដោយទឹកអបបំពុកខ្ចីឆ្នាំចរធាតុដីពងចក្រីលោកអ្នកដែលកើតឆ្នាំចរថ្ងៃនេះរិស័យធ្លាក់ចរលោកអ្នកនឹងមានអារម្មណ
ចំពោះរឿងគ្រួសារនិងស្នេហាមានភាពប៉ែមឡែមលោកលឿនជាពុនពេក